แต่ก็แม้กระทั่งคนที่ฟังภาษาไทยไม่รู้เรื่องก็ชอบเพลงของคุณพุ่มพวงและอีกอย่างหนึ่งเธอก็ยอมรับว่าเสียงของคุณพุ่มพวงเป็นเสียงราชินีแห่งเสียงเพลงจริงๆราชินีเพลงแต่ช่วยบอกเธอนะครับเพราะว่าพุ่มพวงดวงจันทร์นั้นเป็นราชินีเพลงของคนไทยเพราะฉะนั้นเมื่อคุณแก้วเพชรดาร้องเพลงคุณพุ่มพวงแล้วร้องได้เพราะคนไทยก็ย่อมนิยมชมชื่นคุณแก้วเพชรดาด้วยใช่ไหมรวมมีภาษาของแร่ธาตุดาวสมเนียงระบบเนียงพุ่มพวงคือชื่อสมเนียงริจินีริจินีในสมเลงเพลงตัวแต่มาดองโดยฉะนั้นในเป็นเนียงชิริงระบบบอดกวาดบานประชาชนไทยตูแดงประชาชนจากไทยประกอบชื่นนิยมเนียงโดยที่นี่ของไหนจะเนียงขยมมันนักสมานธากรอนแต่โจจัดให้สระลังอาทเวอเนียงขยมชิริงบานโดยกอดเนียงขยมมันเชื่อกลุ่นไอเต้ปันแต่แตงนี่คือจีปีระบบบองโอเนสนามปันแต่บัสเซนจีปัดโดยจีดชนะแม่เนียงขยมสมแคลมนอกรุ่นอย่างกรานสำหรับคำพูดของเธอเธอพูดว่าเธอเองไม่รู้ตัวว่าแค่รักและชอบเสียงเพลงของคุณพุ่มพวงไม่รู้ว่ามีสิ่งใดที่ดลบันดาลใจให้เธอร้องเพลงได้เหมือนแต่เธอก็ยังไม่รู้ตัวเองว่าจะเหมือนจริงหรือเปล่าถ้าเหมือนจริงก็ขอขอบคุณนะตรงนี้ด้วยครับดีครับน้องผมเป็นหนูหน้านะครับซึ่งหนูนี้คนไทยเราชอบเราถูกใจคนไทยมากจริงๆนี่นอกเหนือจากเพลงคุณพุ่มพวงแล้วนะครับเพลงไทยของคนอื่นๆยังร้องได้อีกไหมครับครับพี่บอลในเพลงคุณพุ่มบอลเซนเจียร์บอลเนี่ยดนตรีที่ได้จริงมันดีจะบานคือเจดเจ็บบอดรบในเนียงสุนารีเพลงของคุณสุนารีสุนารีใครครับออดออดคุณออดคุณออดคือออดมีหลายออดบ้านเรามีออดคิดถึงพี่ไหมออดโอภาสทศพรใช่ไหมครับใช่ออดโอภาสทศพรก็ได้โอ้ได้คิดถึงพี่ไหมคุณสวยใจดำคิดถึงพี่ก่อนเอออันนี้ใช่ไหมอันนี้ใช่ไหมใช่ใช่แล้วล่ะให้นั่งลูกก๊อตก๊อตค่ะโอ้โหนี่ทันสมัยมากเนี่ยก๊อตนี่กำลังดังเลยตอนสมัยนั้นได้ในเรื่องโจจัดหนังผู้ทักกุ้งกันไปครับทีนี้เพลงที่ร้องได้หลายๆเพลงเนี่ยนะครับร้องเป็นภาษาไทยอย่างที่คนไทยเราร้องหรือว่าคุณกับทำนองนี้แล้วที่นู่นเขาไปร้องเป็นภาษาเขมรภาษาไทยหรือเขมรพิจารณาได้ในนิ่งดังในขนมวิสัยจุ่มเรียบตัวแต่มันน้องได้คือชื่องชีภาษาไทยในที่นี้ในน้องคือชื่องจิตไทยได้หรือมวยยกตัวปลายจิตขมายกตัวปลายจิตขมายไปพรวดทาบอดนั่งเปรตแต่เจงตื้อคือเพื่อไอ้กิจเจ้าเจ็ดบนใต้กิจสดับเหมือนมันจังก็แปลจิตภาษาบางเพลงก็ต้องแปลเป็นภาษาเขมรเพราะว่าเขาชอบทำนองภาพเพลงแล้วก็ต้องแปลเป็นภาษาเขมรเพื่อที่จะให้เพลงนี้คุณเขมรก็จะได้ฟังและเข้าใจด้วยนะครับถ้าอย่างนั้นผมจะลองทำเพลงดังๆดูนะครับแล้วลองเดี๋ยวให้คุณแก้วนะครับคุณแก้วเพชรดาลองร้องเพลงที่ผมทำเนี่ยนะครับร้องเป็นภาษาเขมรนั่นเองกัดจ้อยกัดกรอนเธอหมดติ่งติ๊กเชียงอู้มในไอ้ติ๊กจ้อยในนี้เชียงชีวิตสักใหม่ไอ้เธอรู้ดีหมดไอ้จ้าจำทาตามก่อนจำนะครับลองนึกครับเพลงนี้จะร้องได้ไหมจำบ้านดูดีเพลงนี้นะครับรู้เขาหลอกแต่เต็มใจให้หลอกแต่ในนี้เคยชิงชิงรักมานะทำอย่างเดียวได้ไหมได้ดนตรีช่วยหน่อยเพลงนี้เลยครับมามอบให้คุณสันอยู่โดยตรงเลยมอบให้ผมเหรอมอบให้โดยตรงเลยฮะจากใจจริงด้วยจริงพูดจริงฮะอยากฟังไหมอยากสิครับขอเชิญดนตรีเลยครับอ
จะไปแก้ยังไงแล้วโอ้ยตายแล้วทองกวาวอยู่นี่เองคุณเศรษฐานี่น่ารักนะฮะเวลาแปลที่คุณแก้วพิจดาพูดคุณเศรษฐาก็เรียกตัวเองว่าดิฉันเหมือนกันเป็นความเคยชินฮะต้องแทนตรงนี้ด้วยไม่งั้นไม่ได้เดี๋ยวความหมายจะเปลี่ยนเดี๋ยวผิดเพี้ยนโอ้ที่ล่ามที่ชั้นยอดจริงๆกิตติวัฒน์ศักดิ์จริงๆคราวนี้ไม่ต้องแปลนะครับออกเทปมาแล้ว50ชุดถูกต้องหรือเปล่าก็มีภาษาไทย50ชุดแม่นที่กระแสจริงจะมี50ชุดตั้งแต่มันแมนจีบอดจำเรียงดันเรียงชั่งเรียงทำในไอ้นุเตคือเมียนเลียคละนั่งมาในไอ้คละคือจริงๆฮะแต่ว่าทั้ง50ชุดนี่มีบางชุดก็คนเดียวบางชุดก็ต้องผสมต้องมีคนอื่นด้วยรองรวมกับคนอื่นด้วยร่วมกันร้องอ๋อแต่แล้ว50ชุดแน่นอนจริงๆเทปที่นู่นเขาขายยังไงครับราคานี่นี่นั่งนมไลกับสายที่นุ่มมาสายตอนมาธรรมดากระแสนี่เหมือนแมนจีกระแสสำเนียงดำมันเป็นออริจินอลเต้คือเจ็บบอดจำลองโดยใช้เท่าอุ้มแต่ก็คือมวยดอลลาร์จ้ะซีดีแดนลูกบ้านดำไลก็พวกคือซีดีหรือว่าเนียงขยมจะสำเนียงหรือว่าเนียงคือตอนนี้ในกัมพูชาซีดีที่ขายได้ราคาสูงที่สุดต้องเป็นเสียงของคุณเพชรนะจะให้นึงบอดหรือว่าลูกเซนซีสมุดเนี่ยนิโรสเรสเทียร์ถ้าราคาแผ่นเสียงของเขาเนี่ยเท่ากับราคาแผ่นเสียงเก่าๆของนักร้องเก่าๆสมัยก่อนซึ่งหายากหรือว่าเป็นของหายากครับกดจองทางพิมพ์บ้านก็โดยคณีบองโอนยืมมาปีสระขมายจนเจ็ดไทยตัวแต่เนาะมีภาษาไทยในนิ่งเมียนแม่เนาะเมียนมากเมียนมากขอให้รวยขอให้รวยเมียนแปลว่ารวยครับออดแปลว่าไม่ออดเมียนออดเมียนกระโดดเป็นซูเปอร์สตาร์เป็นนักร้องดังที่นู่นมีโอกาสแสดงคอนเสิร์ตบ่อยไหมเมียนโอกาสบานต้องนิ่มยืนจริงเนี่ยจมถึงตอนหลับใบเหมือนกันเมียนโอกาสบานสำแดงคอนเสิร์ตยึกยอบจ้ะจ้าบานสำแดงยึกยอบจีบแซ่คือขนมกันพิธีตูรตัวในรายการของโทรทัศน์รายการโทรทัศน์บ่อยกับเคยไปแสดงคอนเสิร์ตที่ไหนบ้างต่างประเทศรอตื่นบอลเตะเตี๋ยจ้าครับที่ไหนครับแต่สหรัฐอเมริกาบารังหนึ่งออสเตรเลียฝรั่งเศสออสเตรเลียโอ้หลายที่ทีเดียวแต่ยังไม่เคยมาเปิดคอนเสิร์ตในเมืองไทยนะครับคนแต่ก็ถ้าจานกันหลายเนี่ยคนแต่มันตลอดหมอกประเทศไทยจ้าปิปรูบองปอนจนเจ็ดไทยมันตอนสกอร์เนียงขยมอะไรนี่บองปอนสกอร์ขยมให้ประหารจีเนียงขยมมีนักกะจ้าก็ถ้าขนมเปี๊ยะหรือชาบชาบนี่ชิมมวยหนึ่งจะกำมาวิธีดันใจต่อเลยกับตัวอย่างจ้ากับคนชาวคอมเมนต์ที่นู่นเวลาดูคอนเสิร์ตเขากรี๊ดร้านไหมครับก็จองดังฮะสมัยการสัมดงคอนเสิร์ตเซ็งๆในสกยึงเปลยังจังบุตรเมียนสมเลงใส่โอกระเชียวสากุมนั่นเองจ้าเมียนมีโอ้ใจมาสบายอย่างนี้คุ้นแล้วอย่างนี้มาเจ็ดสีคอนเสิร์ตสบายให้คุณแก้วเพชรดาพูดกับแฟนๆคนไทยหน่อยครับเพราะคนไทยดูรายการนี้มากเลยเกิดนะครับเชิญครับอยากพูดอะไรกับแฟนชาวไทยนี่นี่เจ้าชมวยหนุ่มของคุณจนจิตไทยฉลองการกรรมวิธีต่อจ้าจิตดมบ้องเนียงขยมสมกรุบดาลกลกเสรในเนียงกัญญาพร้อมแต่งเปรย์มาแต่งอ้อจิตติกรุบจ้าบ้องโอนจนจิตไทยจิตติสระลันตัวใบทานเนียงขยมนี่พิซาไทยเหมือนบานตุ้งตาเนียงขยมสมนำพญาตามลกเสร็จท้าสมจมเรียบสัวดาลกแต่งอ้อให้เนียงขยมชมเป็นจดาเมียนกิติยุบองพอดและบานโจร่วมขนมกัมบิทีตุรตัวปอเลยปรำปีนี้จ้าThank you.
tới nữa. Chà, nên khi em đi bàn tôi sẽ thấy miền ở rộng, để thấy hợp hay để... Mình đưa chị bán anh chưa, anh tới dùm quỳ đây. Chà, thấy miền ở sau xa của anh không? Để thấy luôn anh, miền sản phẩm hiếp mình sẽ từ chụp nâng tập tập hiếp lại ốc chà, phải nên chà, mình chỉ nên nâng cái bệnh chả đá hay chăng? Chà, sống ốc con. Chà, nâng cái bàn tôi tập tập hiếp phải nên chà. Chà, không nhận ở đây đây sợ bái lưu, phải nên tiết đi. Vì bố đôi pin môn máu dương đang nẹt na nẹt na cả đau ấy nâng khuôn anh cả đau ấy co mình ăn smart ban tha dương nâng ban từ tua visna dương đi hai mình trầm tai phần nó cứ dương ban từ tua chụp chay đòi miền bóng on là tin luôn quan tro cha là sống quan tràn cha nơi bên đây này nương ban anh trên tới sầm kia nơi bờ tây thái hai này nương ban anh trên triềng chỉ phía xa thái mới bật anh sang cha đại miền bắc chỉ bận tỏ bận tỏ kia chỉ mùi nương ôn bắc này nương phong phuông đung chăn cha nơi bên đây ban chụp chỉ mùi nương sầm nương là bắc ôn này nương phong phuông đung chăn hai nương ban chụp rục toán ta cho mình này nương khi nhom miền chặt mùi cất thà sọc đai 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 mình ban khơi nhà nương phong phuông đại chỉ nẹt đại khi nhom pin chặt nương sờ lạnh bận tai có chia sầm nương là ó đại ban khơi ôn được bọc quan hai nén khi ông chặt tục thà ca đại khơi ôn xây được bọc quan kết thà đôi chưa khơi nén nén phong phuông được cho cha cha sống ở phong cha cha nén khi ông trong su âm pi lập tập hoa nâng ca từ tua chục chay pi ca đại nén ngân chơi pi bật tích mai từ đầu bật tích thay lập tập hoa từng ót đại nén ban ngân chơi từ phơi kịch ca này tin nốt rư gọi đôi chia lập tập hoa nông ca sầm phía rư gọi đôi chia lập tập hoa nông ca bên trên sầm liêng chi pi sa chi liêng chi pi sa khmai rư gọi chi liêng chi pi sa thay cha tao ban từ tua ca quan tro pi sầm nặng bóng ôn nơi tin nốt lọc mật na này tới cha cứ cào về là tu rụt tu có lẽ bằng phơ bàn chạp xài nơi công việc thi xâm phía rồi bọn nên khá nhóm nâng chạp xài nơi ca sẵn đây chùm riêng rồi bọn nên khá nhóm mong Rực lãng nơi phía chạp nơi phía đà ngom khá từ đà lên xa khuyên thảo bọn phố nơi tin nụ ngom khá nhé áo mơ tao mơ là hóng hay đôi chân nơi sọc mà đã cứ kê bàn sọc nên khá nhóm phía chạy đá nâng lục ất xe tha cha cái school tha dương tập pin nhẹ chiều vậy hay miền này khá ban rớt một chập đai chập trường hay xua tha cha hay như vậy tha mẹ nương bật chật đa bật cài na hay chơi riêng bị ruột vậy tập bật tay khi nhom ở chơi thái bận tay lúc sự tha ban prap khi nhom hay phụ kế ban sự sa hay xong hạt lệ kha cha chỉ tập lọp lọp phụ kế từ bảo sân chỉ cho chật nhẹ chấm riêng rư nhẹ là bay na muối cứ xong hạt lệ kha hay nương xong thọ rụt chấm muối cha tăng ni bằng hàn tha chỉ chụp chơi được bao nhiêu khi nhom hay cha cha tập tu ca chụp chơi khám nát cha bận cha cha nơi bề đài này nương ban từ tua cá chục chay nương từ tua là tập hợp dạng là ở sa pi sản nặng chục chít hay mình chẳng nghe cha hay nương miền miền ban để thả miền bịa vây để ban thay nhà nó con đò mong con để nhóm ban ở quân đại kế chỉ phía xa khăm ai là phụ kế từng ở ban quan tro nhóm hay nương sông mặt phải tô bớt dần chỉ nên nhóm chỉ riêng chụp ba rồi mình chụp ba vận tải phụ kế ban để dây thà nên nhóm chỉ riêng chụp ba còn lại khá đại mình chụp ba cứ kế ở ban kết tề cha hay nâng miên ông say mình nè đại quật lụ khai chờ nâng lụ chụp này nhâm ban ba ư nên khi nhom chụp mùi lụ ất sẽ tha cha luôn mùi bền cha bị bru quật cho chết cha trong ban này tha này nên này cái bên chị đá được về đại ban này trên được về tiền thái ban này tha này nêu mình lên ai cao được mình muốn tiền tây mình chơi cha nhưng khi nhom bẩn giấy tay đôi chia sập hai chật đai, bị pro khi nhom thọ đai thay mà đong pi đai phần tay, khi nhom đau mà bật thông mà mình là nasco là khi nhom đấy. Nè mà đai rồi bọn nè bong đai còn lụa tai chờ nó, còn nè bong còn lấy lụa, nè mà đai lấy sầm đan mới bị giúp, luôn rằng thì nên phải giúp mọc lọp giúp nó. Và chứng tôi được sắp tới đạt quạt tiền ngày cùng tới sầm đan lấy tiền nó trả hết. Ôi mòi như thế con tụi tôi rẽ tệ như thế bao à hát theo trong một tiếng. Chà, rồi như thế. Chẳng mà nên khi này bạn chơi thì bên thấy cả trai thẳng ca để chơi một sợi ốc mà. Thấy nó tìm hút khi em bán à xoay bò rồi mây rồi bọn này nên mình bây giờ đã kì cả sọc khi mà chả ra. Ôi, con dây chắc thẳng bất lục sự thang của bọn ca đã bị xe cơ quan.
ការបកប្រែរបស់គាត់បានច្បាស់ហើយត្រឹមត្រូវដែលជនជាតិថៃនៅទីនោះក៏បានសរសើរដែរថាគាត់និយាយថៃច្បាស់ចាធ្វើឲ្យពួកគេយល់បាទចាសូមអរគុណលោកសខាខ្ញុំបាទអរគុណណាអរគុណអ្នកនាងណាចានាងខ្ញុំនិយាយតែលោកចាទីចុងក្រោយចាអរគុណចាចាលោកស្រីនាងខ្ញុំជាទីមេត្រីចាការសំណេះសំណាលជាមួយនាងខ្ញុំជាមួយនឹងអ្នកនាងមេកបិជ្ជដានៅក្នុងទីត្រីនេះគឺនឹងសូមគោរពលាពីអស់លោកស្រីនាងកញ្ញាតែប៉ុណ្្នេះសិនចាក៏ប៉ុន្តែយើងជួបគ្នានៅថ្ងៃស្អែកជាបន្តទៅទៀតតែនាងខ្ញុំនឹងធ្វើការសង្កេតអ្នកនាងមេកបិជ្ជដាអំពីការដើរលេងកំសាន្តនៅក្រុមហ៊ុននានានៅប្រទេសថៃថាតើមានលក្ខណៈរបៀបណាហើយនៅពេលនោះដែរនាងខ្ញុំក៏មានកាសែតវីដេអូនឹងចាក់ផ្សាយជូនដល់លោកស្រីនាងកញ្ញាទាំងផងចាបានអញ្ចឹងកុំភ្លេចចាំទស្សនាកម្មវិធីរបស់នាងខ្ញុំជាមួយនឹងនាងមេកបិជ្ជដានៅថ្ងៃស្អែកជាបន្តទៅទៀតចាហើយលោកសិទ្ធាក្នុងមានទីអ្វីបាទសម្រាប់ថ្ងៃស្អែកផ្ទាល់តែម្ដងខ្ញុំបាទសូមជម្រាបជូនលោកស្រីនាងកញ្ញាបានជ្រាបផងដែរបាទក្រៅពីការសំណេះសំណាលរបស់នាងយកចំណាមកលើនាងមេកបិជ្ជដាហើយខ្ញុំបាទសូមជម្រាបផងដែរថាបច្ចុប្បន្នតើនាងមីងកាពិចដាកំពុងធ្វើអ្វីខ្លះរឿងរ៉ាវទាំងនេះនឹងបកស្រាយជូនលោកស្រីនាងកញ្ញានៅរាត្រីថ្ងៃអាទិត្យហើយនៅពេលនេះនាងមានអ្វីសម្រាប់ប្រគល់ជូននាងចំណាទេនេះគឺមានបច្ចកម្មតរស្អាតស្អាតជូនដល់នាងដែលបានសិតកម្មចូលរួមនៅក្នុងកម្មវិធីរាត្រីនេះចា៎ចា៎នេះគឺជាអំណោយផ្កាពីផ្ទះលោកកាពីទីខោជូនដល់នាងចាសសូមអរគុណច្រើនខ្ញុំសូមថ្លែងអំណរគុណចំពោះទូរទស្សនិកជនទាំងអស់ដែលបានខំតាមដានទេសនានៅកម្មវិធីរបស់យើងខ្ញុំចាសសូមអរគុណថ្ងៃស្អែកជួបគ្នាចាសសូមអរគុណនេះគឺជាក្រុមហ៊ុន Nora សម្ពុកសកម្មភាពខាងគេបានជួយដល់អ្នកនាងផងដែរចាសចាសសូមអរគុណដល់ក្រុមហ៊ុនដែលបានផ្ដល់សាប៊ូដល់នាងខ្ញុំចាសហើយសន្យាថាថ្ងៃស្អែកជួបគ្នាម្ដងទៀតចាតាមប្រៃហើយចាដូច្នេះកម្មវិធីរបស់យើងនៅក្នុងរាត្រីនេះក៏សូមអរគុណអស់លោកស្រីអ្នកញ្ញានៅប៉ុណ្ណេះទាំងកុំភ្លេចថ្ងៃស្អែកយើងជួបគ្នាជាបន្តទៅទៀតចាម៉ៅ7ឆ្នាំ97មកដល់ថ្មីទៀតហើយចាសម្រាប់សួរអស់លោកសេនីកញ្ញាជាទីមេត្រីចាសនេះគឺជាថ្ងៃទី2ដែលកម្មវិធីរបស់នាងខ្ញុំធ្វើការកិច្ចសម្ភារជាមួយនាងមេកបិជ្ជដាដែលធ្វើដំណើរទៅប្រទេសថៃចាហើយតាមការសន្យារបស់នាងខ្ញុំកាលពីថ្ងៃម្សិលមិញថានាងខ្ញុំនឹងសំណេះសំណាលជាមួយនាងមេកបិជ្ជដាអំពីការដើរលេងកំសាន្តក្រៅពីបន្ទាប់ពីធ្វើកិច្ចការ
រួចដែលក្រុមហ៊ុន Antasi និងក្រុមហ៊ុន Chippy បានអញ្ជើញអ្នកនាងទៅធ្វើកិច្ចសម្ភាសនៅប្រទេសថៃចា៎បែបអញ្ចឹងនៅក្នុងពេលនេះក៏សូមគោរពអញ្ជើញអរលោកសេនីកញ្ញាស្ដាប់ការសម្ភាសរបស់នាងខ្ញុំជាមួយនឹងអ្នកនាងនៃកបិជ្ជដាហើយជាមួយនឹងលោកអិតសិដ្ឋាដែលធ្វើការដើរលេងកំសាន្តនៅប្រទេសថៃចា៎ជំរាបសួរជំរាបសួរលោកសិដ្ឋាចា៎ហើយយ៉ាងមិនតែពីថ្ងៃម្សិលមិញអត់អីទេសុខសប្បាយទេចាសុខសប្បាយជាទេចាឥឡូវនេះយើងជួបគ្នាថ្ងៃទី2ទៀតហើយចាចាតានិញនឹងសុខសប្បាយចានិញខ្ញុំសុខសប្បាយជាទេចាចាឥឡូវនេះយើងចូលដល់កិច្ចសន្ទនារបស់យើងកាលពីថ្ងៃម្សិលមិញយើងសន្ទនាអំពីរឿងរ៉ាវដែលមានបានជាទៅប្រទេសថៃអំពីបង្ហាញអំពីសមត្ថភាពខ្លួនឯងបង្ហាញអំពីទឹកចិត្តរបស់ខ្លួនឯងដែលបានអញ្ជើញទៅដល់ប្រទេសថៃឥឡូវនៅក្នុងថ្ងៃនេះអ្នកនាងនឹងបង្ហាញអំពីការដើរលេងកំសាន្តវិញម្ដងចានៅពេលបានបញ្ចប់ពីកិច្ចការដែលអ្នកនាងបានធ្វើរួចមកហើយតើមានបានអញ្ជើញទៅដើរលេងកំសាន្តទីណាទេជាមួយនឹងលោកអិតសិដ្ឋាចានាងខ្ញុំបានទីមួយទៅបន្ទាប់ពីបានទៅទស្សនាកន្លែងផលិតភាពយន្តនិងផលិតឆ្នាំយើងខ្ញុំបានទៅដើរលេងតាមហាងលក់សម្ភារបំពាក់និងផ្សារលក់ផ្លែឈើហើយនិងផ្សារយ៉ាងធំនៅក្នុងទីក្រុងបាងកកចាចាហើយបន្ទាប់ពីការដើរលេងកំសាន្តនៅកន្លែងផ្សេងផ្សេងមានបានទៅអញ្ជើញទៅកន្លែងគេថតវីដេអូកុនភាកទេចាមានចាគឺទៅក្រុមហ៊ុនមុនដំបូងគឺទៅកន្តនាកន្តនាចាក្រុមហ៊ុនកន្តនាដែលនៅរដ្ឋដាចាចាហើយបន្ទាប់មកគឺទៅក្រុមហ៊ុនកន្តនាដដាប៉ុន្តែនៅខាងបាងໃຫយបាងໃຫយបាទចាគឺខុសគ្នាមួយថ្ងៃចាខុសគ្នាមួយថ្ងៃចាហើយក្នុងថ្ងៃដែលនាងខ្ញុំត្រឡប់ពីក្រុមហ៊ុនកន្តនានៅបាងໃຫយគឺនាងខ្ញុំទៅកាន់ក្រុមហ៊ុនវីដេអូតារាវីដេអូចាចាអនុពេលដែលបានអញ្ជើញទៅដល់ក្រុមហ៊ុនកន្តនាដំបូងនៅពេលដែលបានអញ្ជើញទៅទស្សនាការថតវីដេអូគាត់ភាកមែនទេចាចានៅពេលដែលទៅដល់ព្រៀងតើឃើញសកម្មភាពការថតគាត់មានការពិបាកយ៉ាងម៉េចដែរទេទៅដល់ចង្វាក់មិនតន់ធៀបមិនតន់ថតចាគេមិនតន់ថតគេកំពុងត្រៀមចាគឺក្នុងពេលនោះគេត្រៀមបំរុងនឹងថតរឿងអំណាចចារបស់ផលិតកម្មកន្តនាចាហើយចានាងខ្ញុំសូមជម្រាបផងដែរចាផលិតកម្មកន្តនានេះហើយនឹងផលិតកម្មតារាវីដេអូចាគឺជាអ្នកផលិតខ្សែភាពយន្តហើយដែលផ្ដល់អធិភាពនិងផ្ដល់អភ័យឯកសិទ្ធឲ្យស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ5នៅប្រចាំនៅស្រុកខ្មែរយើងចាគឺរាល់រឿងទាំងឡាយដែលផលិតកម្មទាំងពីរបានផលិតចេញជាខ្សែរឿងគឺច្រើនតែផ្ដល់អធិភាពឲ្យដល់ស្ថានីយ៍ប៉ុស្តិ៍លេខ5ចាជាពិសេសគ្រប់រឿងទាំងអស់ដែលសម្ភាសជាមួយនឹងអ្នកជំនួយការទូទៅខាងផ្នែកកម្មវិធីប៉ុស្តិ៍លេខ7គេក៏និយាយថារឿងដែលបញ្ចាំងនៅប៉ុស្តិ៍លេខ7ទាំងប្រមាណហ្នឹងដល់អត្តភាពនៅដល់អភ័យឯកសិទ្ធឲ្យប៉ុស្តិ៍លេខ5តាមបង្គន់ចាអីចឹងនាងខ្ញុំសូមសួរលោកសិក្ខាវិញម្ដងនៅពេលដែលបានអញ្ជើញទៅដល់ក្រុមហ៊ុនថតវីដេអូគាត់ធានហ្នឹងតើមើលអាចប្រៀបធៀបពីការដែលលោកសិក្ខាធ្លាប់នៅស្រុកខ្មែរធ្លាប់ទៅថតសកម្មភាពការថតកន់របស់កន្តិកខ្មែរជើងនឹងការថតកន់របស់កន្តិកបរទេសតាអាចភាពបានទេដែលមានលក្ខណៈក្រុមនឹងចង់ឲ្យនាងបច្ចិតាមានប្រសាសន៍មុនបន្តិចមែនមានប្រសាសន៍មុនក៏បានហើយអាចលោកសិក្ខាបញ្ជាក់ពីការក៏បានដែរចាគឺមានលក្ខណៈខុសគ្នាច្រើនពីព្រោះថានៅទីនោះការដែលថតកន់មើលទៅតួសម្ដែងមិនសូវជាពិបាកទេពីព្រោះទី1មានឧបករណ៍ដែលហៅថាកាមេរ៉ាថតនោះធំហើយទំនើបអាចជួយដល់សម្រស់របស់តួទាំងប្រុសទាំងស្រីឲ្យបានស្អាតបាតហើយនឹងលេងឆាប់បានពីព្រោះថាប្រើកាមេរ៉ាច្រើនចាខុសប្លែកពីស្រុកយើងចាពួកអាណិតណាស់គឺនៅទីនោះគេឲ្យតម្លៃទៅលើថ្ងៃដំបូងនៃថ្ងៃបើកថតសាច់រឿងនិយាយតែថ្ងៃបើកឆាកចាហើយនៅថ្ងៃចុងបញ្ចប់ឆាកបើថ្ងៃបើកឆាកនោះពីសំណាក់ទស្សនាវដ្តីកសែតហើយនៅស្ថានីយ៍ទូរទស្សន៍គ្រប់ប៉ុស្តិ៍ទាំងអស់តែម្ដងគេទៅសម្ភាសតារាភាពយន្តគេទៅសម្ភាសអ្នកដឹកនាំរឿងគេទៅសម្ភាសអ្នកផលិតរឿងផ្ទាល់តែម្ដងមួយទៅឃើញកាមេរ៉ាច្រើនណាចាប្រុងព្រាតតែម្ដងហើយសកម្មភាពហ្នឹងកម្មវិធីយើងក៏បានបញ្ចាំងជូនលោកលោកស្រីនាងកញ្ញាតាមរយៈកម្មវិធីព័ត៌មានកសានប៉ុស្តិ៍លេខ5មកហើយដែរចានៅពេលដែលនេះខ្ញុំបានស្ដាប់ការណែនាំរប
ស់អ្នកនាងមីកវិជ្ជាណនុសិដ្ឋាព្រៃត្បិតតែនាងខ្ញុំមិនបានអញ្ជើញទៅគាត់តែបានស្ដាប់ទៅការបកស្រាយរបស់អ្នកទាំងពីរនាងខ្ញុំមានអារម្មណ៍មួយគឺថាប្រហែលជាសប្បាយហើយទំនើបខុសពីស្រុកយើងហើយអញ្ជើញទៅមើលផ្ទាល់គឺពិតជាផ្លែផ្នែកជាងនាងខ្ញុំនិយាយប្រាប់ជាងនោះទៅទៀតនាងដឹងទេនាងវិជ្ជាណមានឱកាសបានថតរូបជាមួយនឹងតួកំថៃស្រែណាមានបានជួបមកទេព្រឹងអាយជូនលោកបន្តិចមានបានជួបរូបមកទេចាបានដាក់បាត់ផងចាអរគុណខ្ញុំមិនអីទេបាទបាទសុំជួយមានប្រសាសន៍បន្តចានាងខ្ញុំបានថតរូបជាមួយនឹងតារាភាពយន្តចាតែពេលនោះអ្នកដែលបានថតជាមួយនាងខ្ញុំនឹងបានតិចដែរទេពីព្រោះថាអ្នកដតីទៀតគេកំពុងជាប់ថតជាប់ថតចាប៉ុន្តែនាងខ្ញុំបានជួបច្រើនណាចាចុះចំពោះការវិភាគថាការធ្វើខ្លួនឬក៏តែងខ្លួនឲ្យទួញមួយមួយគេមានបែងចែកលក្ខណៈខុសគ្នាយ៉ាងណាទៅដូចជាតែងមុខឲ្យតួការស្លៀកពាក់ឲ្យតួគេបែងចែកយ៉ាងម៉េចដែរនឹងវាតម្រូវទៅតាមសាច់រឿងបើសិនជាសាច់រឿងតម្រូវឲ្យតួជាមនុស្សចាស់ទៅស្លៀកពាក់រៀបចំខ្លួនទៅតាមនឹងទៅចាំថ្ងៃដែលយើងទៅមើលនេះគឺគេថតទៅរឿងនោះជាច្រើនគេថតនៅប្រទេសបារាំងចាគឺជារឿងកូនកាត់ចាបាទយកតួសត្វតែកូនកាត់សត្វតែកូនកាត់ទាំងអស់ចារឿងអំណាចចាចាប្រហែលជាមើលទៅតារាហ្នឹងប្រហែលជាមានរូបរាងស្អាតស្អាតច្រើនហើយសម្បូរតែកូនកាត់ហ្នឹងទៅមិនចឹងចាហើយខ្សែភាពយន្តនេះក៏នឹងអាចយកមកបញ្ចាំងនៅស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ5របស់យើងនេះដែរបន្ទាប់ពីមានការអនុញ្ញាតចាក្រៅពីការដើរទស្សនានៅការថតវីដេអូកុនភិរបស់ក្រុមហ៊ុនកាន់តេណានិងក្រុមហ៊ុនដារ៉ាវីដេអូមានបានអញ្ជើញទៅដើរលេងកំសាន្តពីនឹងក្រៅពីនឹងទៀតទេចាចាមានបានដើរដូចនាងខ្ញុំជម្រាបអញ្ចឹងថាទៅតាមហាងដើរកំសាន្តមើលនាងអាយបានខ្សែតាមរលកទូរទស្សន៍បាទប៉ុស្តិ៍លេខ7ថៃហើយទៅដើរផ្សារនាងពេជ្ឈដាចាំទៅសញ្ញាតែម្ដងបាទតាមមានរវល់បន្តិចបន្ទាប់ពីនាងខ្ញុំបានចេញជាតាមទូរទស្សន៍មកគឺដើរទៅណាក៏គេស្មានមិនដល់ស្មានមិនដល់មួយយប់ហើយជិះយប់ជ្រៅទៀតចាប់ពីម៉ោង10មក10យប់អីនោះពេលផ្សាយហើយចប់ប្រហែលជាម៉ោង11កន្លះមែនទេនាងចាំម៉ោង11កន្លះដល់ទៅពេលយើងដើរទៅទីផ្សារទៅសូម្បីតែអ្នកនាំយើងធ្វើដំណើរកំសាន្តក៏គេឆ្ងល់ដែរថាអីហេតុអីគាត់មនុស្សចាំបានគេស្គាល់បានឆាប់ចាស្គាល់បានឆាប់ជាការចេញផ្សាយនៅទីនោះបងប្អូនតែនោះគេនិយមមើលច្រើនមិនចឹងចាតាមប៉ុន្តែពេលដែលនាងដើរទីផ្សារឬដើរកន្លែងណាមួយមិនបាច់ប្រាប់គេគឺគេស្គាល់តែខ្លួនឯងតែនោះទេជាទីពីច្រើនគេកេះគេប្រាប់គ្នាមើលសិនចាដល់ហើយទៅយើងតាមអធិស្ឋានរបស់សិល្បករខ្មែរយើងដែលមានទឹកចិត្តស្រទន់អធិស្ឋានល្អសំដូចនាងពេជ្ឈដាជាអ្នកទុនខ្លួនអញ្ចឹងផងគាត់នឹងលឺឈ្មោះគេថាអូនិយាយជាភាសាថៃប៉ុន្តែឈ្មោះខ្លួនឯងដឹងច្បាស់អញ្ចឹងងាកទៅមើលគេអញញឹមគេទៅគេក៏មកចិត្តមកចាសំទឹកមុខរបស់នាងពេជ្ឈដាទទួលភ្ញៀវចាមិនដូចថាมันមានចិត្តមួយឆ្មាំងឆ្មៃនឹងការដែលគេនិយាយដូចថាបច្ចុប្បន្នតែគេមិនស្គាល់អ្នកនាងមែនក៏ប៉ុន្តែគេអាចដូចថាគេមិនហ៊ានធម្មតាមនុស្សដែលមិនស្គាល់គ្នាគេអាចថាអ្នកនាងមែនក៏ពេជ្ឈដាមិនចឹងហ៎ចាដូច្នេះហើយយើងក៏លឺសូគេហៅឈ្មោះក៏អាចងាកមើលទៅចាហើយសំបងប្អូននៅទីនោះគេនិយមចូលចិត្តចម្រៀងចាដូច្នេះហើយធ្វើឲ្យការទទួលស្វាគមន៍គឺមានការកើនឡើងសម្បើមណាស់ចំពោះជនជាតិគេមិនចឹងលេងដល់ពីរោះរបស់អ្នកនាងមែនក៏ពេជ្ឈដាទៀតផងចាចានៅពេលដែលបានអញ្ជើញទៅជាទីទីមួយនៅប្រទេសថៃតើមានគម្រោងគិតថាខ្លួនអាចនឹងអាចមានសមត្ថភាពចូលឈានជើងចូលលើឆាកដូចជាការចាត់ concert អ្វីមួយជាលើកទី2ទេចានាងខ្ញុំជឿថាមានពីព្រោះបន្ទាប់ពីការផ្សាយនៅក្នុងទូរទស្សន៍ពីការសម្ដែងរបស់នាងខ្ញុំមកគឺក្រុមហ៊ុនរបស់អ្នកដែលយកខ្ញុំទៅហើយនឹងស្ថានីយ៍ទូរទស្សន៍ផ្ទាល់តែម្ដងមានគម្រោងនឹងបង្កើតកម្មវិធីតន្ត្រីចាគឺ concert ចាចាដូច្នេះហើយនៅមានអាចមានសង្ឃឹមថាទៅជាលេខទី2ចាយើងខ្ញុំសង្ឃឹមចា
ចាអរលោកសេនីងកញ្ញាជាទីមេត្រីចាកិច្ចសន្ទនារបស់នាងខ្ញុំជាមួយនឹងអ្នកនាងមេងកញ្ញាបច្ចដានៅក្នុងរាត្រីនេះគឺនឹងត្រូវដល់ពេលបញ្ចប់ហើយចាហើយនាងខ្ញុំសូមជម្រាបជូនដល់អរលោកសេនីងកញ្ញាផងដែរថានេះគឺជាលើកទី1ហើយដែលអ្នកជំនាញដ៏ល្បីប្រចាំប្រទេសគឺជាអ្នកចាក់កម្ពុជាយើងបានអញ្ជើញចូលធ្វើកិច្ចសន្ទនាជាមួយនឹងទូរទស្សន៍នៅប្រទេសថៃចាហើយនេះគឺជាការកោតសរសើរណាស់ចំពោះអ្នកនាងមេងកញ្ញាបច្ចដាដែលមានសមត្ថភាពយ៉ាងខ្ពស់បំផុតដែលបានឈានជើងចូលដល់ស្ទីឌីយោដ៏ធំនៅក្នុងប្រទេសថៃហើយក៏ជាតំណាងមួយនៃអ្នកចម្រៀងប្រចាំព្រះរាជាណាចក្រកម្ពុជាយើងដែរចា៎ហើយកិច្ចសន្ទនារបស់នាងខ្ញុំនៅថ្ងៃនេះគឺនឹងត្រូវដល់ពេលបញ្ចប់ហើយនៅពេលបន្តិចទៀតនេះលោករស្មីនាងកញ្ញានឹងបានស្ដាប់ការសន្ទនារបស់អ្នកនាងមេកាបេជដាជាមួយនឹងលោកសេដ្ឋាដែលសាកសួរអំពីប្រវត្តិបច្ចុប្បន្នថាតើអ្នកនាងកំពុងតែប្រកបមុខរបរអ្វីហើយនឹងធ្វើអ្វីចា៎ហើយដើម្បីបដូរបរិយាកាសនៅក្នុងរាត្រីនេះឲ្យកាន់តែសប្បាយរីករាយជាបន្តទៅទៀតនេះនៅពេលនេះក៏សូមអញ្ជើញអរលោកស្រីនាងកញ្ញាស្ដាប់និងទេសនាសំនៀងរបស់អ្នកនាងមេកាបេជដាចំនួន5បទចប់គ្នាតែម្ដងចា៎នៅពេលនេះសូមអញ្ជើញទេសនាដូចតទៅបាទខ្ញុំបានចំពោះ5បទនេះគឺជាបទដែលជាបទល្បីល្បីទៀតផងដែលអ្នកនាងសំរាំងជូនលោកស្រីនាងកញ្ញាដូច្នេះបាទសូមអញ្ជើញបាទThank you.
នៅពេលនេះខ្ញុំបានសូមជម្រាបផងដែរថាចម្រៀងមិតលេ5បទអំបញ្ញមិញនេះបាទគឺជាសំនៀងរបស់អ្នកនាងមេងកាពីជាដាប់ពីរស់រដំសម្រាប់រាត្រីថ្ងៃអាទិត្យនេះផ្ទាល់តែម្ដងស្ដាយអើយសានស្ដាយអ្នកនាងចិន្តាក៏ឃ្លាតឆ្ងាយពីលោកលោកស្រីអ្នកនាងកញ្ញានៅពេលនេះផងដែរបាទហើយបាទអូបទនេះសត្វតើជាបទល្បីល្បីទៅតែចេញថ្មីទៀតច
មិនមែនសិនខ្មែរគឺជាមានខ្លះចាស់បាទពេញនិយមរបស់បងប្អូនកន្លងមកមានបាត់ទៅពេលនេះហឺអរគុណលោកលោកស្រីអ្នកនាងកញ្ញាខ្ញុំបាទសូមជម្រាបផងដែរថាអ្នកនាងយកចិត្តណាឃ្លាតឆ្ងាយពីលោកលោកស្រីអ្នកនាងកញ្ញាទៅហើយប៉ុន្តែសម្រាប់ខ្ញុំបាទនិងអ្នកនាងមេងកាពិចដានិងនៅជួបគ្នានៅពីវគ្គជាបន្តទៀតចូលជីកសួរឫសគល់អ្នកនាងមេងកាពិចដាឲ្យណានៃម្ដងត្រៀមណាចា៎បាទពេលនេះសូមអនុញ្ញាតសម្រាប់បន្តិចសិនបាទThank you.
សិននានាកញ្ញាជាទីមេត្រីពីបាត់អំបញ្ញមិញនេះគឺជាបាត់ដែលនានាមេងកែពេជ្រដាសម្រាំងមកយ៉ាងពីរោះហើយនឹងបាត់កំពុងពេញនិយមតាំងពីដើមរហូតមកដល់បច្ចុប្បន្នផងបាទបើនិយាយទៅហាក់ដូចជាចំណែននានាចិន្តាបន្តិចអង្គុយនិយាយជាមួយនឹងនានាមេងពេជ្រដាបាទមេងកែពេជ្រដារហូតមកឯចំណែកខ្ញុំបាទចោលមករហូតឥឡូវនេះដល់ឱកាសខ្ញុំបាទវិញម្ដងហើយត្រៀមឆ្លើយណាអើចង់ជម្រាបសួរថាការងារសប្ដាហ៍ថ្ងៃទំនេរច្រើនទេឬមួយក៏រវល់ណាចាមិនជាការទំនេរណាស់ណាទេពីព្រោះនាងខ្ញុំមានកិច្ចការប្រចាំថ្ងៃគឺថតបទចម្រៀងបទចម្រៀងរៀងរាល់ថ្ងៃចាពីព្រោះនៅក្នុងខែនេះខែភ្លៀងហើយមិនសូវជាមានពិធីការទេបាទដូច្នេះសម្អាងការក៏បានសម្រាកបន្តិចប៉ុន្តែនៅតែរវល់ខាងថតចម្រៀងថតចម្រៀងមួយថ្ងៃថតបានប្រមាណបទដែរទេមកគិតជាមធ្យមគឺនាងខ្ញុំយកតែ4បាត់ឬ5បាត់ទេទៅតាមកម្លាំងខ្ញុំបានចង់ជម្រាបសួរអ្នកនាងបន្តិច
តកតងទៅនឹងការថតចម្រៀងបើមួយថ្ងៃមួយថ្ងៃក្រៅពីទំនេរពីការងារសំអាងការងារកាពិកំប៉ុងនៅផ្ទះសំបែងហើយនៅតែច្រៀងរហូតអញ្ចឹងមានដែរថ្ងៃណាមួយធុញទ្រាន់មួយទៅរបរចម្រៀងដោយឡែកចង់ច្រៀងហើយដោយពិបាកណាមានដែរគិតគូរឬមួយនឹកឃើញថាធុញទ្រាន់នឹងការងារជាអ្នកចម្រៀងជាសិល្បៈចម្រៀងទៀតចាជំរាបដែរត្រង់ទៅចង់មានពេលខ្លះក៏មានខ្ញុំនឿយហត់ដែរបាទក៏ប៉ុន្តែរឿងឲ្យធុញទ្រាន់នឿយណាយលែងចង់ច្រៀងនោះក៏អត់មានដែរព្រោះថានឿយហត់ហើយក៏មកផ្ទះវិញបានបងបងក្មួយក្មួយជួយបន្លប់ចាផ្លាស់ប្ដូរបរិយាកាសឲ្យនិយាយថាក្មួយក្មួយគួរឲ្យស្រឡាញ់ណាចូលចិត្តនិយាយលេងឆ្លាតឆ្លាតទៀតចាឆ្លាតចាពួកគេទាំង3មួយគឺជាកូនច្បងហើយទី2គឺជាកូនភ្លោះគួរឲ្យស្រឡាញ់មែនតើបាទលោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីបាទនេះហើយគេថាដោយសារឈាមជ័រជាអ្នកសិល្បៈឈាមជ័រជាសិល្បៈក៏ផ្ទាល់តែម្ដងព្រោះត្បិតតើអ្នកនាងនៅអាយុតិចហើយការងារបើនិយាយពីការច្រៀងច្រើនក៏ពិតមែនប៉ុន្តែបាទមិនត្រឹមតែច្រៀងតែប៉ុណ្ណោះទេនៅមានការងារជាច្រើនទៀតដែលអ្នកនាងត្រូវធ្វើរឿងនិពន្ធយើងច្រៀងទាំងអស់នឹងសិតតែជាការនិពន្ធរបស់អ្នកដែលគេត្រូវនិពន្ធជូនឬមួយមានការនិពន្ធដោយខ្លួនឯងខ្លះដែរចាភាគច្រើនគឺជាបទរបស់គេអ្នកនិពន្ធឲ្យបាទចាពីមុនមកហើយតែមានបទល្បីល្បីយ៉ាងច្រើនប៉ុន្តែដោយសារថានាងខ្ញុំចង់ធ្វើឲ្យអារម្មណ៍នឹងធ្វើឲ្យស្នាដៃរបស់ខ្ញុំកាន់តែនិយាយចំឲ្យធ្វើឲ្យខួរក្បាលរបស់ខ្ញុំបាទអាចចាប់បាននៅអ្វីផ្សេងផ្សេងទៀតគឺនឹងខ្ញុំសាកល្បងតែនិពន្ធបទចម្រៀងទំនុកច្រៀងនៅខ្លួនឯងហើយឃើញថាការនិពន្ធបទចម្រៀងរបស់ខ្ញុំក៏ទទួលបានជោគជ័យដែរចា៎បាទជាពិសេសគឺអាចក្រងចិត្តខ្ញុំបានជាប្រិយមិត្តអ្នកស្ដាប់មួយរូបបាទចូលចិត្តបទជាច្រើនណាស់ដែលអ្នកនាងនិពន្ធឡើងមកដូចជាបទលែងអូនទៅអីហ្នឹងគឺជាស្នាដៃរបស់អ្នកនាងដែរចា៎បទដែលនាងខ្ញុំនិពន្ធបានខ្លួនឯងគឺបទដោះលែងអូនទៅថើបថើបសំណងបេះដូងសម្បត្តិអីសំណងបេះដូងសំណងបេះដូងចា៎ចុះមានអីដៃនេះមិនឲ្យដឹងថាគេបងនេះគឺជាបទបងមិនភ្លេចបណ្ដាំមិនភ្លេចបណ្ដាំបាទនេះខ្ញុំបានជ្រៀងជូនទៅហើយចានិយាយពីរឿងការបែងចែករវាងការងារទាំងអស់នឹងមានពេលឯណាទៅនិពន្ធមានពេលឯណាទៅលេងជាមួយនឹងក្មួយក្មួយមានពេលឯណាទៅថតចម្រៀងបើយើងមានការងារមួយគឺសំអាងការផងបើសិនជាខ្ញុំនិយាយក៏ប្រហែលជាលោកអាចមិនជឿបាទប៉ុន្តែប្រហែលជានិស័យផ្ទាល់ខ្លួនដែលឆ្លងតាមរយៈលោកប៉ារបស់ខ្ញុំបាទគ្រប់ពេលដែលខ្ញុំដើរបើសិនជាខ្ញុំនឹកឃើញអ្វីមួយខ្ញុំនឹងកត់ទុកចាហើយបាទខ្ញុំចង់បានថាបទចម្រៀងមានន័យយ៉ាងម៉េចគឺខ្ញុំកត់ទុកអត្ថន័យឲ្យហើយពេលណាដែលមានពេលទំនេរទៅខ្ញុំជ្រើសរើសយកគំនិតនោះយកមកបញ្ចូលគ្នាបានជាបទចម្រៀងគឺទាំងនេះគឺជាតាមរយៈប៉ាខ្ញុំប៉ាខ្ញុំក៏គាត់ធ្លាប់ធ្វើដូចនេះដែរបាទដូចខ្ញុំបានជម្រាបប្រសាសន៍អមាញ់មិញអញ្ចឹងថាឈាមជ័រជាសិល្បៈបាទដូច្នេះបាទធ្វើបន្តតែបាទជួនអីទៅគេថាឪពុកម្ដាយមិនមែនជាអ្នកសិល្បៈទេតែកូនមកមានដងទៅខាងហ្នឹងជួនអីទៅឪពុកម្ដាយជាអ្នកសិល្បៈហើយជាសិល្បៈល្បីល្បាញពីចំនួនដើមផងមកដល់កូនកូនក៏មិនទទួលបានប៉ុន្តែសម្រាប់អ្នកនាងមីងកែពេជ្ជដាមួយរូបនេះបាទទទួលបានយ៉ាងល្អប្រពៃហើយទទួលបាននៅជោគជ័យជាស្ថាពរទៀតផងចូលមកដល់ក្នុងរឿងជាបន្តទៅទៀតតកតងទៅនឹងការចេញសម្ដែងខាងក្រៅតកតងទៅនឹងការសម្ដែងនៅក្នុងកញ្ចក់ទូរទស្សន៍កម្មវិធីទូរទស្សន៍ផ្សេងផ្សេងអ្នកនាងអញ្ជើញទៅច្រើនទេចា៎នាងខ្ញុំបានចេញទៅសម្ដែងនៅតាមរយៈកញ្ចក់ទូរទស្សន៍របស់ស្ថានីយ៍គ្រប់ស្ថានីយ៍ចា៎ក្នុងនោះក៏មានប៉ុស្តិ៍លេខ3បាទដែលហៅថាប៉ុស្តិ៍រាជធានីភ្នំពេញបាទចាស្ថានីយ៍ទូរទស្សន៍កងយុទ្ធពលខេមរៈភូមិន្ទប៉ុស្តិ៍លេខ5នេះទីនេះផ្ទាល់ចាទីនេះផ្ទាល់ហើយនឹងស្ថានីយ៍ទូរទស្សន៍អប្សរាចាបាទក៏នាងខ្ញុំធ្លាប់បានចូលរួមសម្ដែងយ៉ាងច្រើនមកហើយដែរជុំវិញបញ្ហានេះនាងមានធ្លាប់សម្ដែងចម្រៀងកាយវិការទេចាមានដែរចាអេលោកលោកស្រីនាងកញ្ញាធ្លាប់ឃើញតើនាងមេងកាពេជ្ជដាច្រៀងផ្ទាល់តាមរយៈកម្មវិធី concert តាមរយៈកម្មវិធីបទសុភាចង់ទស្សនា music video របស់អ្នកនាងវិញកាពីពីដាទីខ្ញុំបាទមាន VTR សម្រាប់ជួបមកសូមជើញទស្សនាបាទ
ស្ដាយណាស់ដោយអំបញ្ញមិញកំពុងតែចាក់វីដេអូខ្ញុំបាត់អត់បានទស្សនាបាត់អីគេអំបញ្ញមិញអានាងចាអំបញ្ញមិញគឺជាបាត់អោក្តីស្នេហាអោក្តីស្នេហានេះថតឲ្យក្រុមផលិតកម្មណាឬក៏ថតឲ្យស្ថានីយ៍ទូរទស្សន៍តោះចានេះគឺជាផលិតផលរបស់ផលិតកម្មឆ្លងដែនផលិតកម្មឆ្លងដែនទំនុកនិពន្ធដោយនាងខ្ញុំផ្ទាល់ទីស្ដែងមែនតើហើយលំនាំបទឥណ្ឌូនេស៊ីចាបាទអូហើយបទនេះបានចេញនឹងចិត្តចេញផ្សាយជូនបងប្អូនទស្សនាហើយនៅក្នុងកាសែតខារ៉ាអូខេរបស់ផលិតកម្មឆ្លងដែនចាអូហូបាទលោកស្រីនាងកញ្ញាមានសំណាងជាងគេហើយប្រសិនបើចង្វាក់ចំលោកស្រីនាងកញ្ញាបើចំ music video ដែលនាងមីងកែពេជ្ដាតោះតែម្ដងសំណាងនៃខ្លួនឯងសំនៀងរបស់ខ្លួនឯងនិពន្ធខ្លួនឯងឆ្លោះថតឲ្យបាទក្រុមផលិតកម្មឆ្លងដែនអើយបាទខ្ញុំបាទអំបញ្ញមិញនេះដូចជាមិនមានសំណាងបានទស្សនាសោះអាឡ័យតែងាកបន្តិចទៅនិយាយពីរឿងមួយទៀតបាទនាងមានធ្លាប់ទៅបង្ហាញខ្លួននៅទូរទស្សន៍ជាតិកម្ពុជាទេចានាងខ្ញុំធ្លាប់ចូលរួមញឹកញយនៅក្នុងចាញឹកញយជាពិសេសគឺក្នុងពេលបន់មានពិធីបន់ចូលឆ្នាំដែលគេបានចាត់កម្មវិធីអញ្ជើញតារាភាពយន្តនិងអ្នកចម្រៀងចូលរួមនឹងតារាផ្សេងផ្សេងទៀតចូលរួមគឺពេលនោះនាងខ្ញុំមានកិត្តិយសបានចូលរួមដែរបាទលោកលោកស្រីនាងកញ្ញាជាទីមេត្រីមិននិយាយទៅខ្ញុំបាទចង់ឲ្យបរិយាកាសកាន់តែរីករាយបាទភ្លើងក៏ក្តៅសូមបីតែនាងមីងក៏ពេជ្ជដាក៏បន្តិចដែរហើយចំណែកខ្ញុំបាទត្រូវបង្អាប់តាំងពីម្សិលមិញថ្ងៃសៅរ៍ឥឡូវនេះចង់ឲ្យនាងបង្កើតបរិយាកាសរីករាយខ្លីៗមួយច្រៀងបទដែរនាងតែងតែខ្លួនឯងក៏បានបទដែរនាងចូលចិត្តជាងគីបន្តិចជូនអស់លោកបន្តិចចាឥឡូវជាដំបូងនេះនាងខ្ញុំសូមរកមើលសិនបាទហើយចានាងខ្ញុំសូមលើកយកបទមួយមានចំណងជើងថាថើបថើបដែលបទនេះគឺជាទំនុកនិពន្ធដែរនាងខ្ញុំផ្ទាល់បទនេះខ្ញុំបានស្ដាប់ CD ចូលចិត្តណាហើយនឹងមានបងប្អូនទូរទស្សនិកជនភាកច្រើនបាននិយមចូលចិត្តនាងខ្ញុំសូមថ្លែងអំណរគុណយ៉ាងច្រើនឥឡូវនេះនាងខ្ញុំសូមលើកយកបទថើបនេះយកមកច្រៀងផ្ទាល់ដល់គ្មានភ្លេងចាប៉ុន្តែបើពិរោះឬមិនពិរោះសូមមេត្តាអភ័យទោសផងចាសាមួយលោកស្រីនាងកញ្ញាលោកស្រីនាងកញ្ញាមិនដែលស្ដាប់សំនៀងសតទេខ្ញុំបាទសូមជម្រាបផងដែរថាការអញ្ជើញទៅជាមួយនឹងនាងពេជ្ជដាផ្ទាល់តែម្ដងបាទមិនត្រឹមតែខ្ញុំបានទេសូម្បីតែអ្នកដែលបានស្ដាប់សំនៀងរបស់អ្នកនាងផ្ទាល់ច្រៀងដែលអត់ភ្លេងបាទព្រឹករួមទាំងអស់គ្នាបាទឥឡូវនេះសូមសំលេងស្វាគមន៍បាទថាបងគិតថាមិនសំខាន់តែពេលបងថាបានមិនដាច់អូនញោប្រានញោទាំងហារតីប្របងអ្នកថាបងដឹងទេថ្លៃអូនមានដើមដងណាស់តាមានពីព្រោះស្រុកខ្មែរយើងសម្បូរធម្មជាតិដើមឈើអ្វីក៏មានដែរបាទអេថ្មីស្រឡាំងតែម្ដងលោកដូចនេះកញ្ញាបាទសុំសំលេងស្វាគមន៍ផងបាទចាសុំជួយអូនស្រណងមកលំដងមកច្រាំងកាត់ថ្មីបាទលោកលោកស្រីនាងកញ្ញាជាទីមេត្រីបាទបើសិនជាមិនពេលវេលាមានកំណត់ទេខ្ញុំបាទប្រហែលជានឹងត្រូវឲ្យនាងច្រៀងរហូតតែម្ដងឲ្យចាប់ចុងចាប់ដើមច្រៀងចាប់ខ្ញុំបាទនិន្ទ្រាលក់ប៉ុន្តែអញ្ចេះខ្ញុំចង់ច្រៀងច្រើនប៉ុន្តែខ្ញុំខ្លាចខាងបងបងខាងក្រុមតន្ត្រីគាត់ទំនេរអរគុណបាទចុះបាត់អន្តរជាតិបាទដូចជាបាត់អង់គ្លេសបាត់ទៅចូលចិត្តអាចបញ្ចេញសំនៀងបន្តិចបាទចាបានអបាត់អីដែរទៅបាទចាគឺបាត់ The End of the World The End of the World អូបាត់នេះពីរោះណាចាមិនដឹងថារត់ទៅពីរោះរំដំយ៉ាងណាទេសំវើរាត្រីស្មើនេះទៅហើយហើយកម្មវិធីយើងជាកិត្តិយសមែនតើបាទសូមសំលេងស្វាគមន៍សាជាថ្មីហ្នឹងបាទ Why does the sun go on shining? Why does the sea rise to show? Don't they know?
anymore. អរគុណលោកស្រីនាងកញ្ញាជាទីមេត្រីបាទមុននឹងជួបគ្នានៅវគ្គជាបន្តទៀតបញ្ហាផ្ទាល់ខ្លួននៅមិនទាន់បាទគាត់បំផាយសម្រាប់កម្មវិធីរបស់ខ្ញុំបាទនៅឡាយទេប៉ុន្តែខ្ញុំអាចចង់អញ្ជើញអ្នកនាងចា៎រៀបរាប់បទល្បីល្បីរបស់អ្នកនាងបន្តិចជូនអស់លោកទូរទស្សនិកជនមកដែរអូចា៎បទល្បីល្បីដែលនាងខ្ញុំបានច្រៀងកន្លងមកចា៎គឺបទទី1គឺបទមរណភាពនៅរ៉ាញ់មរណភាពនៅរ៉ាញ់បាទបទនោះចេញដំបូងល្បីណាស់តានបាទអនិច្ចាអ្នកស្រែបាទនេះក៏រត់ទៅត្រូវទៀតសំការមុនពេលយើងជួបគ្រោះទុរភិកនោះចាគ្រោះទឹកជំនន់ចាគ្រោះទឹកបាទច្រឡំគ្រោះទឹកជំនន់ទំទោកគ្រោះទឹកជំនន់នោះបាត់នឹងនាងចាញ់មកនិយាយពីល្បីមែនតាចាធ្វើឲ្យបងប្អូនទាំងអស់រត់តែមានមនោសញ្ចេតនាបាទហើយនឹងបាត់ច័ន្ទអើយដួងច័ន្ទច័ន្ទអើយដួងច័ន្ទអូនក្រណាស់បងអូនក្រណាស់បងនេះក៏អូខ្ញុំបានធ្លាប់ចាត់តាមមកទីវិទ្យុបន្តិចដែរមករយៈហើយជា2សប្តាហ៍និយាយពីគេស្នើសុំច្រើនចាចាបន្តមកគឺបត់ដឹងថាបងក្បត់កុលាបក្រហមព្រួយនឹកប្រុសថ្លៃទឹកហូរមិនវិលវិញបងជាឃាតករបត់ថាបចាស្នេហ៍អស់ពីហារតីបត់សំណងបែដងប្រុសចិត្តពពកមិនផ្លេចបណ្ដាំដោះលែងអូនទៅចាស្នេហ៍របស់អូនរងចាំខកចិត្តកាណាគ្រីចាបាត់ហើយនឹងមានបាត់ដែលជាបាត់ចាស់របស់លោកសិនស៊ីសមុទ្រគឺបាត់យំដើម្បីឈប់យំបាទចាថ្នមស្នេហ៍ថ្នមស្នេហ៍នេះក៏ល្បីណាស់ដែរជួបត្រឹមចិត្តនឹងបាទការរីកលើមេគឺជាបាត់ចាស់របស់អ្នកស្រីរស់សេរីសុធាចាហើយនឹងបាត់អន្លង់មុនស្នេហ៍គឺជាបាត់ចាស់របស់អ្នកស្រីពៅវណ្ណរីបាទចាបាត់ហើយនឹងបាត់ថ្មីដែលនាងខ្ញុំនិពន្ធខ្លួនឯងតាមលំនាំបាត់បរទេសគឺបាត់ Without You និងបាត់ Right Here Waiting For You ហើយបាត់ស្អប់ប្រុសតាមញ៉ែចាបាត់រឿងស្មានមិនដល់បាទរាត្រីបាត់ដួងច័ន្ទចារាត្រីបាត់ដួងច័ន្ទគឺជាបាត់ដែលជាស្នាដៃនិពន្ធរបស់លោកវ៉ែនផាតជាសាស្ត្រាចារ្យសាលាតន្ត្រីផ្នែកភ្លេងសម័យនៅសាលាភូមិន្ទវិចិត្រសិល្បៈចាបាត់ផ្ញើកងជូនបងវិញ Piano បាក់ខ្ទង់កូឡាពីតងគូស្ដាយអណិតស្នេហ៍ក្លិនមិនបានខ្លួនស្នេហ៍ក្នុងសុបិនចាហើយនឹងមានបត់អ៊ូយ៉ាងច្រើនទៀតចាពីខ្ញុំរៀបរាប់មិនអស់ទេច្រើនមែនបាទពីព្រោះពេលវេលាខ្លីពេកបាទពេលវេលាមានកំណត់ក្នុងមួយវគ្គមួយវគ្គបាទខ្ញុំបាទសូមជម្រាបជូនលោកស្រីនាងកញ្ញាបានជ្រាបផងដែរបាទរឿងរ៉ាវផ្ទាល់ខ្លួនទីក្នុងរបស់នាងមេងកៅពេជ្ជដាដែលយើងទាំងអស់គ្នាកំពុងតែចង់ដឹងហើយនឹងចង់ជ្រាបខ្លាំងមែនតើនោះបន្តិចទៀតនឹងត្រូវបើកកាយជួនលោកទូស្រីនាងកញ្ញាថាតើរឿងអ្វីខ្លះទៅបាទពេលនេះសូមអនុញ្ញាតសម្រាប់បន្តិចសិននឹងជ្រាបពីរឿងរ៉ាវទាំងឡាយរបស់នាងមេងកពិជដាផ្ទាល់ខ្លួនតែម្ដងនៅក្នុងវគ្គចុងក្រោយនៃកម្មវិធីនារីត្រីថ្ងៃអាទិត្យនេះខ្ញុំបាទមានបទចម្រៀងបាទមីតលេចំនួន5បទជាប់គ្នាតែម្ដងដែលជាចម្រៀងដែលនាងមីងកពិជដាផ្ទាល់តែម្ដងសម្រិតសម្រាំងមកជូនលោកលោកស្រីនាងកញ្ញាបាទបទនោះសូមជម្រាបផងដែរថាគឺជាបទដែលល្បីល្បាញសម្រាប់អ្នកនាងផ្ទាល់ក៏ដូចគ្នាសម្រាប់ជាទីនិយមរបស់ប្រិយមិត្តអ្នកស្ដាប់និងប្រិយមិត្តទូរទស្សនិកជនបាទសូមជឿទស្សនាបាទI'm not afraid to die.
Oh,
គ្នាបានរបៀបថាน้องស្តប់តែម្ដងហត់ទេពេលហ្នឹងចាមិនហត់មិនជិះហត់ទេបាទពីព្រោះបាត់មួយមួយចាតាំងចិត្តរួចមកហើយថាត្រូវតែធ្វើឲ្យបានបាទចាហើយម្យ៉ាងទៀតសិតតែជិះបាត់យឺតយឺតដែរបាទអរគុណច្រើនអឺឥឡូវនេះចូលមកដល់រឿង serious បន្តិចតកតងបញ្ហាជំនាញជីវិតអមាញ់មិញបានបញ្ចេញមួយម៉ាត់មកថាធ្លាប់នឿយណាយនឹងការងារជ្រៀងដែរមានបច្ច័យអ្វីខ្លះទេឲ្យយើងមានរឿងធុញទ្រាន់នឹងជីវិតរបស់យើងអាចរៀបរាប់បានទេចា៎នេះខ្ញុំមិនបាននិយាយថានេះខ្ញុំនឿយណាយនៅក្នុងការច្រៀងទេប៉ុន្តែដែលនេះខ្ញុំនឿយហត់ទេតែចា៎ជាការនឿយហត់ពីព្រោះជួនកាលសុខភាពរបស់នាងខ្ញុំមិនសូវល្អទៅថតទៅធ្វើឲ្យការថតរបស់នាងខ្ញុំនឹងវាយូរចាសំឡេងមិនបានពេញចិត្តខ្លួនចាបានដល់កម្រិតមិនបានដល់កម្រិតដែលខ្លួនចង់បានដូច្នេះហើយនឿយហត់បន្តិចក្នុងឆាកជីវិតមានថតធុញទ្រាន់អីខ្លះនេះទេដូចជាធុញទ្រាន់ពេលខ្លះដែររឿងអីដែលធ្វើឲ្យនាងគិតថាអូអីក៏ម៉ែដូចជាមានប៉ុន្តែມັນជាធំដុំទេពីព្រោះនាងខ្ញុំដូចជាមាននិស័យបត់បែនទៅតាមកលៈទេសៈបានដូច្នេះនាងខ្ញុំអាចធុញទ្រាន់បាននៅពេលមួយគត់គឺអ្វីដែលចង់ធ្វើឲ្យມັນបានធ្វើគឺធុញទ្រាន់ណាស់ចា៎ផងធ្វើអ្វីមួយឲ្យប៉ុន្តែស្រាប់តែມັນបានធ្វើដូចចិត្តចា៎ធ្វើឲ្យស្ដាយມັນថាដោយប្រការណាទេចាដល់រឿងអីទេធុញតែម្ដងចាខឹងខ្លួនឯងចាខឹងខ្លួនឯងឬមួយខឹងអ្នកដទៃពេលហ្នឹងអត់មានខឹងគេទេព្រោះសំបីតែមិនបានទៅផ្សារក៏ខឹងដែរចាមិនធម្មតាទេលោកស្រីជំនាញកញ្ញាបាទអឺពីរឿងការសំអាងការផ្ទាល់តែម្ដងមានជាមូលហេតុឲ្យប៉ះពាល់ការងារថតចម្រៀងការងារច្រៀងរបស់អ្នកនាងទៅมันមានអ្វីជាការតកតងដល់គ្នាទេពីព្រោះថាសំអាងការ
មានបងស្រីខ្ញុំម្នាក់ជាចំហពេលណាដែលចេញសម្អាងការគឺបងស្រីខ្ញុំគាត់ជាអ្នកចេញទៅតុបតែងហើយចំណែកក្រៅពីនោះគឺខ្ញុំជារឿងបន្តបន្សំពេលដែលខ្ញុំទំនេរពីថតហើយជាពិសេសគឺបើពិធីការនោះមានទាំងខ្ញុំច្រៀងទៅបាននឹងខ្ញុំទៅច្រៀងដែរទៅច្រៀងបាទអរគុណច្រើនចូលមកដល់គោលបំណងសម្រាប់ថ្ងៃអនាគតរឿងរ៉ាវតាក់ទងទៅនឹងថ្ងៃអនាគតច្រើនណាស់បាទសប្ដាហ៍នេះលីវមែនទេចាមិនមែននៅលីវទេគឺនៅទំនេរចានៅទំនេរនៅស្អាតចេះតែម្ដងមានបញ្ហាពាក់ព័ន្ធជុំវិញទៅនឹងរឿងស្នេហាធម្មតាយើងរូបសម្បត្តិក៏ស្អាតចរិយាក៏ល្អបវរដោយសំឡេងដល់ពីរោះក្រអួនក៏អៅលែងឯងមានបរិសតាមសំស្នេហ៍តាមលក្ខខាយដែលមានទេតែមានទង្វើទាំងអស់ហ្នឹងពីបរិសមកលើនេះទេចាធ្លាប់មានពីព្រោះធម្មតាទេមនុស្សស្រីយើងមានអាយុដល់ប៉ុណ្ណេះហើយវាមិនអត់ទេបាទប៉ុន្តែក៏គ្មានរឿងអ្វីអាក្រក់ដែរមិនមានរឿងអ្វីអាក្រក់ទេអឺបញ្ហាភាកច្រើនអ្នកដាក់ពាកសុំអធិស្ឋានពីនាងខ្ញុំបាទសូមនិយាយក្នុងលក្ខណៈជាគ្នាឯងបន្តិចដើម្បីឲ្យបរិយាកាសកាន់តែរីករាយបាទអឺដូចជាមានអ្នកដាក់ពាក្យឲ្យទទួលបរាជ័យបាទប្រឡងមិនជាប់ដូចចម្រៀងរបស់លោកស៊ុនធីសមុទ្រប្រឡងជាប់ហើយនោះគឺគាត់ជោគជ័យចា៎បាទមានដែលទទួលប្រតិកម្មផ្សេងផ្សេងពីបរិសដែលគេហៅថាក្រុមគ្រាបេះដូងដោយសារនាងបដិសេធមានដែលគេសម្ដែងភិរិយាអីឲ្យដឹងឲ្យឃើញទេចាមិនដែរទេមិនដែរទេចាពីព្រោះភិរតិចណាស់ដែលគេមកប្រាប់ខ្ញុំថាគេចស្រឡាញ់ចូលចិត្តប៉ុន្តែនាងខ្ញុំបើថានាងខ្ញុំមិនបានតបស្នងទៅគេវិញក៏គេមិនបានធ្វើអ្វីអាក្រក់ដល់នាងខ្ញុំទៅទៅវិញគឺគេបានជូនពរដល់ខ្ញុំឲ្យមានអនាគតល្អឲ្យជួបនៅបរិសដែលចេះស្រឡាញ់អណិតតាឥឡូវនេះចូលមកដល់ចំណុចត្រីសួរហើយនៅទំនេរទេលោកលោកស្រីអ្នកនាងកញ្ញាបរិសដែលចេះស្រឡាញ់ហើយបរិសដែលចេះអណិតបរិសនៅក្នុងក្តីស្រមៃបរិសដែលយើងអាចផ្ញើវាសនាជីវិតរបស់យើងទៅលើគេបានតើជាបរិសបែបណាជាបរិសមានលក្ខណៈយ៉ាងណាជាបរិសដែលមានចរិយាសម្បត្តិយ៉ាងណាជាបរិសដែលមានកម្រិតយល់ដឹងដល់កម្រិតណាចា៎នាងខ្ញុំសូមជម្រាបបន្តិចនេះជាមិនមែនជារឿងដែលនាងខ្ញុំមានសិទ្ធិជ្រើសរើសទេប៉ុន្តែគ្រាន់តែប្រាថ្នានេះជាការប្រប៉ងប្រាថ្នាបាទនាងខ្ញុំចង់បានដូចជានារីទូទៅអញ្ចឹងគឺបានស្វាមីប្រកបទៅដោយគន្លងធម៌ស្វាមីដែលចាត់ទុកភរិយាគឺជាដូចជាឪពុកនិងកូនចាមិនមែនដូចជាទាសាទាសេឬមិត្តភក្តិទេចាហើយមិនចាំបាច់បរិសនោះរូបស្អាតមានទ្រព្យសម្បត្តិក៏គ្មានដែរចាឲ្យតែគេមានការទទួលខុសត្រូវនៅក្នុងគ្រួសារហើយនឹងមានចំណេះវិជ្ជាបូកសំបាទចាជាការពិតណាស់ព្រោះថាសង្គមយើងបច្ចុប្បន្ននេះក៏កំពុងតែមានការអភិវឌ្ឍច្រើនបញ្ហាដែលអាចយើងរក្សាជីវិតរស់នៅក្នុងសង្គមបានរហូតទៅនោះក៏អាស្រ័យទៅលើចំណេះវិជ្ជារបស់យើងគួបសំនឹងបទពិសោធន៍គួបសំទៅនឹងចរិយាសម្បត្តិរបស់យើងផងដែរជាពិសេសដូចនាងមេងកពិចដាមានប្រសាសន៍អញ្ចឹងបានបរិសុទ្ធគ្រប់រូបកុំតាន់ណាអស់សង្ឃឹមណាយើងមើលបុគ្គលិកលក្ខណៈរបស់យើងយើងគឺជាអ្នកទទួលការខុសត្រូវចំពោះការងាររបស់យើងយើងជាអ្នកទទួលការខុសត្រូវចំពោះភារកិច្ចនៅក្នុងសង្គមគ្រួសាររបស់យើងដល់កម្រិតណាបើយើងមានចំណុចដែលអ្នកនាងមេងកែពិចដាមានប្រសាសន៍ឲ្យសាកល្បងដាក់ពាក្យលំនៅក្រែងទៅជាប់រំពឹងគិតទុកទៅថ្ងៃអនាគតយ៉ាងណាដែរនាងខ្ញុំគ្រាន់តែមានបំណងថាទៅថ្ងៃក្រោយនាងខ្ញុំនឹងបង្កើតគ្រួសារមួយឲ្យបានធំហើយមានគ្នាច្រើនប្រកបដោយសុភមង្គលចាពីព្រោះនាងខ្ញុំកំសត់កំរតាំងពីតូចមកនាងខ្ញុំខ្វះការថ្នាក់ថ្នមពីឪពុកម្ដាយច្រើនពីព្រោះម៉ាក់បានស្លាប់ចោលនាងខ្ញុំតាំងពីនៅតូចហើយពេលដែលនាងខ្ញុំដឹងក្តីឡើងលោកប៉ាក៏បានស្លាប់ទៅចោលទៀតដូច្នេះនាងខ្ញុំសល់តែបងបងនិងក្មួយក្មួយទាំងប្រមាណទេអញ្ចឹងនាងខ្ញុំចង់កសាងក្រុមគ្រួសារឲ្យបានច្រើនគ្នាដើម្បីបង្កបរិយាកាសនៅក្នុងសង្គមនិងជីវិតរស់នៅឲ្យបានល្អប្រសើរចា៎ឧបមាថាលោកអ្នកមានគុណទាំងទ្វេនៅមានជីវិតនៅឡើយខាងកម្មវិធីចង់ឲ្យអ្នកនាងមានប្រសាសន៍ទៅរកលោកអ្នកទាំងពីរបន្តិចនាងចង់និយាយពាក្យអ្វីជាងគេពាក្យដែលនាងខ្ញុំតែងតែចង់និយាយគឺពាក្យថ្លែងអំណរគុណចំពោះគាត់ដែលបានប្រ
ផ្ដល់ជាសម្បត្តិដល់នាងខ្ញុំដែលគ្មានអ្នកណាអ្នកណាអាចចង់បានហើយបានតាមចិត្តនោះទេគឺជាសម្បត្តិដែលมันអាចបាត់បង់បានហើយដែលចោលលួចមិនបាននោះអ្នកណាអ្នកណាក៏ប៉ងប្រាថ្នាហើយដែលធ្វើឲ្យនាងខ្ញុំមានសង្ឃឹមរហូតមួយជីវិតនាងមានរំពឹងគិតថាវិញ្ញាណខណ្ឌរបស់លោកអ្នកមានគុណទាំងពីរនៃចិត្តនឹងអ្នកនាងទេខ្ញុំគិតពីព្រោះថារាល់ពេលដែលខ្ញុំសម្ដែងឬរាល់ពេលដែលខ្ញុំធ្វើអ្វីខ្ញុំនឹកគុណដល់គាត់គឺពេលនោះហើយនាងខ្ញុំមានកម្លាំងចិត្តមែនតើចាហាក់ដូចជាមានប៉ាម៉ាក់មកនៅក្បែរបាទសម្រាប់សំណួរចុងក្រោយផ្ទាល់តែម្ដងខ្ញុំបាទចង់ជម្រាបសួរអ្នកនាងបន្តិចយើងទម្រាំបានប៉ុណ្ណេះក៏ដោយសារយើងតស៊ូយើងអំណត់អត់ធ្មត់យើងហ៊ានលះបង់ផ្សេងផ្សេងហើយនឹងយើងស្មោះត្រង់បាទបាទចំពោះពេលវេលាផងព្រមជាមួយគ្នានោះយើងក៏បានទទួលការពេញនិយមអំពីសំណាក់ប្រិយមិត្តអ្នកស្ដាប់អំពីសំណាក់ទូរទស្សនិកជនអំពីសំណាក់ទស្សនិកជនផងដែរបាទខ្ញុំបាទចង់ជម្រាបថាជាចុងក្រោយនៅនាងមានអ្វីសម្រាប់ជម្រាបជូនអស់លោកទូរទស្សនិកជនដែលកំពុងទស្សនានៅក្នុងរាត្រីថ្ងៃទិញដែរទេបាទចានាងខ្ញុំមានសេចក្តីរីករាយសូមថ្លែងអំណរគុណជាថ្មីម្ដងទៀតចំពោះលោកលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តទាំងអស់ដែលនិយមចូលចិត្តសំឡេងរបស់នាងខ្ញុំថ្មីត្បិតតែនាងខ្ញុំគឺជាសិល្បករដែលមានសម្បត្តិធម្មជាតិពីកំណើតគឺការគឺសំឡេងពីរោះមែនប៉ុន្តែបើសិនជានាងខ្ញុំមិនបានទទួលការគាំទ្រពីសំណាក់បងប្អូនទេក៏នាងខ្ញុំមិនបានល្បីលេចឮទៅដល់ក្រៅប្រទេសដែរដូច្នេះនាងខ្ញុំគ្មានពាក្យអ្វីនិងគ្មានអ្វីដើម្បីតបស្នងជូនលោកលោកស្រីវិញទេគឺមានតែម្រាមដៃ10តែសូមថ្លែងអំណរគុណចំពោះលោកលោកស្រីអ្នកនាងកញ្ញានិងបងប្អូនទាំងអស់ដែលបានគាំទ្រនិងជួយជាគំនិតដល់នាងខ្ញុំចា៎មានមិត្តភ័ក្តិនឹងបងប្អូនខ្លះបានផ្ដល់ជាមតិយៀបយោបល់ដល់នាងខ្ញុំក្នុងការធ្វើឲ្យសំឡេងនិងធ្វើឲ្យវិស័យសិល្បៈរបស់នាងខ្ញុំកាន់តែរីកចម្រើនទៅទៀតចា៎នាងខ្ញុំសូមថ្លែងអំណរគុណមែនទែនចា៎បាទហើយខ្ញុំបាទក៏សូមថ្លែងអំណរគុណនាងយ៉ាងជ្រាលជ្រៅដែលអញ្ជើញជាកិត្តិយសនៅក្នុងកម្មវិធីទីនេះផងលើ5របស់ខ្ញុំបាទខ្ញុំបាទក៏សូមប្រសិទ្ធិពរសូមឲ្យគេឈ្មោះដ៏ល្អបវរអ្នកនាងនៅតែល្បីរន្ទឺបាទឥឡូវនេះយើងឈានទៅដល់ប្រទេសមួយនៅជិតខាងយើងថានៅក្នុងតំបន់អាស៊ីអាគ្នេយ៍បាទបន្តិចទៀតអាចថាកាន់តែឆ្ងាយរន្ទឺទៅទៀតនៅក្នុងទម្រង់មួយផ្សេងមិនមែនដូចនៅនាងធ្លាប់ទៅសម្ដែងពីមុនមកទេគឺនៅក្នុងទម្រង់លក្ខណៈអញ្ជើញជាសាធារណៈផ្ទាល់តែម្ដងបាទសាធុសាធុសាធុហើយអរគុណចា៎កម្មវិធីយើងក៏មានបាច់ផ្កាសម្រាប់ប្រគល់ជូនអ្នកនាងផងដែរបាទបាច់ផ្កាពីផ្ទះលោកស្ការ City House បាទហើយនឹងសាប៊ូកក់សក់បំបត្តិអង្គែបាទ Nora សូមប្រគល់ជូនអ្នកនាងចា៎សូមអរគុណហើយនាងខ្ញុំសូមថ្លែងអំណរគុណចំពោះម្ចាស់អំណោយទាំងពីរដែលបានឧបត្ថម្ភគាំទ្រដល់នាងខ្ញុំចា៎បាទលោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីបាទយើងសនេះសម្ដែងយើងតាមដានប្រវត្តិរបស់នាងមីងកែវពេជ្រដាជាអ្នកចម្រៀងមួយរូបដែលកំពុងតែស្ទួយវិស័យសិល្បៈចម្រៀងខ្មែរយើងទៅប្រជុំជាមួយនឹងឆាកអន្តរជាតិបាទតាំងពីថ្ងៃច័ន្ទរហូតដល់ថ្ងៃអាទិត្យនេះបានបញ្ចប់ជាស្ថាពរដោយបរិបូរណ៍ខ្ញុំបាទគឺសូមថ្លែងអំណរគុណជ្រាលជ្រៅចំពោះលោកលោកស្រីនាងកញ្ញាដែលយកចិត្តទុកដាក់តាមដានទស្សនាកម្មវិធីរបស់ខ្ញុំបាទបាទហើយប្រសិនបើមានបញ្ហាតាក់ទងទៅនឹងសិល្បករឬក៏សិល្បការករណីណាមួយដែលមានលទ្ធភាពឬក៏អាចលើកស្ទួយឬក៏អាចយកគេឈ្មោះរបស់យើងទៅបង្ហាញនៅប្រទេសគេប្រទេសជាតិបាននោះខ្ញុំបាទសូមធានាបាទជំនួសអ្នករៀបចំកម្មវិធីផ្ទាល់តែម្ដងនិងរៀបចំទម្រង់ដូចនាងមីងកាពីចិតាដើម្បីបង្ហាញជូនលោកលោកស្រីអ្នកនាងកញ្ញាឲ្យបានជ្រាបផងដែរបាទពេលនេះខ្ញុំបាទទាំងពីរអ្នកក៏សូមលំអរកាយគ្រប់លាស្រីអ្នកនាងកញ្ញាទាំងនេះបាទBye.
จ้าเนี่ยนี่ไงเจนมาบอกสร้างเนี่ยบอกได้มิ้นจำนองเจนท่าตึกสระโอนคอยจัดตึกสระโอนคอยจัดได้เชี่ยจำเรียงดอกสระงผีเรืองมุนสไนสไนสระเยิ้งมาซุ่มสมริสมาคุ้มสายกันทำไมบัดตึงตรอกกาดนาสนาหาเคลียแต่ชงตัวแทน
ចាអរគុណច្រើនជំរាបសួរចាជំរាបសួរបាទសុខសប្បាយជាទេណាចាសុខសប្បាយចុះអ្នកនាងចិន្តាសុខសប្បាយចាសុខសប្បាយជាទេចាអរគុណយ៉ាងសំទោសចាំមកផ្ការមួយដើមអរគុណតាអរគុណច្រើនអូយអូហូមានកន្សែងក្រហមមួយទៀតបាទចាអរគុណអូនៅមានទៀតច្រើនណាស់បាទអរគុណចាអរគុណច្រើនតិចតិចបានទេណាព្រោះពេលវេលាយើងមានកំណត់សូមអធិស្ឋានចាអរគុណច្រើនចាយ៉ាងម៉េចដែរទៅតាំងពីថ្ងៃបែកគ្នាការសន្និសីទរយៈកម្មវិធីប៉ូលេខ5ហើយសុខទុក្ខជាធម្មតាទេចាចានឹងខ្ញុំសុខសប្បាយជាធម្មតាចាចុះថ្ងៃនេះវិញមានអារម្មណ៍ផ្លែកទេនឹងខ្ញុំមានអារម្មណ៍ផ្លែកមែនតែនចាហើយពីព្រោះមើលឃើញថាទស្សនិកជនទាំងអស់ដែលនៅទីនេះចាអញ្ជើញមកយ៉ាងច្រើនស្ទើរតែរកកន្លែងអង្គុយមិនបានចាហើយនឹងការផ្ដល់កិត្តិយសទៀតចាអរគុណចាអរគុណមកមួយទៀតអឹងបាទសូមអញ្ជើញញ៉ាំប្រសាបន្តបានចាព្រមទាំងមានការផ្ដល់កិត្តិយសដោយផ្ដល់ស្នូទេះដៃយ៉ាងខ្លាំងចំពោះនាងខ្ញុំនាងខ្ញុំសូមថ្លែងអំណរគុណយ៉ាងច្រើនចំពោះលោកលោកស្រីទាំងអស់ព្រមទាំងបងប្អូនសិស្សានុសិស្សដែលបានអញ្ជើញមកនៅពេលនេះចាសូមអរគុណយ៉ាងច្រើនបាទសូមសំរេចស្វាគមន៍មួយខ្លាំងបាទអរគុណច្រើនអរគុណចាអរគុណបាទខ្ញុំបាទសូមជម្រាបផងដែរថានាងមីងក៏ពិចារណាបានដែរមានជម្រាបជាច្រើនទៀតប៉ុន្តែពេលនេះបដូរបរិយាកាសវិញម្ដងមិនថាអញ្ចឹងនាងនេះណាបាទអរគុណច្រើនបាទចាសូមជម្រាបលាចាបន្តិចទៀតជួបគ្នាបាទអរគុណ